ស្វាគមន៍មកកាន់ Channel YouTube Online Sport TV កីឡាករពីររូបទៀតចេញពីប្រខណ្ឌរីស្វាយរៀងលីសារ៉ាន់និងប្រាក់សវណ្ណពិសិដ្ឋជាកីឡាករប្រខណ្ឌរីស្វាយរៀងពីររូបទៀតដែលបានបន្តចាក់ចេញមុនបើករដូវកាលថ្មី2019អ្នកទាំងពីរសុទ្ធសឹងតែធ្លាប់ឆ្លងកាត់ថ្នាលយុវជនក្រុមជើងឯកពីរង្វាន់សម្ដេចតេជោហ៊ុនសែន4សម័យនិងត្រូវបានបញ្ចូលក្នុងក្រុមធំប៉ុន្មានរដូវកាលចុងក្រោយគួរដឹងដែរថាលីសារ៉ាន់និងប្រាក់សវណ្ណពិសិដ្ឋស្ថិតក្នុងចំណោមកីឡាករទាំង10នាក់និងប្រទេស3នាក់ដែលបានបញ្ចប់ការរួមរស់ជាមួយប្រខណ្ឌរៀនស្វាយរៀងចាប់តាំងពីចប់រដូវកាល2017មកអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV